នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំខែសុនងសូមជម្រាបសួរលោកលននាងប្រិមមអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារមួយកើតខែចែកឆ្នាំវកអត្តសកពុទ្ធសករាជ2560ដែលត្រូវនឹងថ្ងៃទី28ខែមីនាគ្រិស្តសករាជ2017អង្គការសង្គមស៊ីវិលដែលចង់បានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បញ្ជាក់ថានៅខ្វះអ្នកសង្កេតការណ៍ជាង9000អ្នកទៀតរដ្ឋាភិបាលសម្រេចហាមការនាំចេញទឹកដោះស្ត្រីខ្មែរទៅលក់នៅសហរដ្ឋអាមេរិករួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត ជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដា ក្រុមអង្គការសង្គមស៊ីវិលដែលជាសមាជិករបស់បន្ទប់ស្ថានការស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017 អំពាវនាវឲ្យមហាជនផ្ដល់វិភាគទានបន្ថែមស្របពេលខ្លួននៅខ្វះថវិកាប្រហែល 100,000 ដុល្លារ សហរដ្ឋអាមេរិក ក្នុងការយកទៅជ្រើសរើសក្រុមអ្នកសង្កេតការឲ្យបានគ្រប់ចំនួនប្រហែលជាង 20,000 នាក់ដើម្បីដាក់ពង្រាយឲ្យបានម្នាក់ក្នុងមួយការិយាល័យនោះចាលោករាជវិញ្ញូរាយការណ៍ព័ត៌មាននេះ បណ្ដុំអង្គការសង្គមស៊ីវិលចំនួន 38 មានដូចជាអង្គការសង្ត្រាល់អង្គការលីកាដូអង្គការស៊ីលីកាអង្គការវ៉ៃអូឌីភីនិងអង្គការខមហ្វ្រែលជាដើមដែលនាំគ្នាបង្កើតបន្ទប់ស្ថានការណ៍ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017 បង្ហាញចំណឺថាប្រសិនបើពួកគេអាចមានអ្នកសង្កេតការឯករាជ្យគ្រប់ចំនួនសរុបទាំងអស់ជាង 20,000 នាក់ដើម្បីដាក់ពង្រាយឲ្យបានម្នាក់ក្នុងមួយការិយាល័យបោះឆ្នោតគឺជារឿងដ៏ប្រសើរមួយព្រោះអាចជួយឲ្យការបោះឆ្នោតនាពេលខាងមុខនេះ ធ្វើឡើងដោយសេរីនិងយុត្តិធម៌នឹងត្រឹមត្រូវហើយកុំឲ្យគណៈបកនយោបាយឈ្លោះប្រកែកគ្នាទៀតបន្ទាប់ពីការរាប់សន្លឹកឆ្នោតចប់ថ្លែងនៅក្នុងសន្និសីទស្តីពីការចាប់ផ្ដើមដំណើរការបន្ទប់ស្ថានការណ៍ស្តីពីការបោះឆ្នោតឆ្នាំ 2018មីនានាយកប្រតិបត្តិអង្គការខមប្រែលោកគុលបញ្ញាថ្លែងថាដើម្បីឲ្យការបោះឆ្នោតអាចទទួលយកបានទាំងអស់គ្នាគឺច្បាប់បោះឆ្នោតត្រូវធ្វើឡើងមានលក្ខណៈវិជ្ជមានគណៈបកនយោបាយមានសិទ្ធិស្មើភាពគ្នាក្នុងការប្រកួតប្រជែង ហើយសិទ្ធិពលរដ្ឋដែលជាម្ចាស់ឆ្នោតត្រូវបានគេគោរពមិនគម្រាមកំហែងជាដើមលោកបន្តថាដើម្បីធ្វើឲ្យការបោះឆ្នោតមានសេរីនិងយុត្តិធម៌ក៏ត្រូវមានការចូលរួមពីអង្គការសង្គមស៊ីវិលដូច្នេះហើយទើបអង្គការសង្គមស៊ីវិលទាំង 38សម្រាប់បង្កើតបន្ទប់ស្ថានការណ៍ស្តីពីការបោះឆ្នោតឡើងដើម្បីធ្វើជាវេទិកាខ្វល់ខ្វាយអំពីដំណើរការបោះឆ្នោតនិងលទ្ធផលបោះឆ្នោត បន្ទុកស្ថានការណ៍នឹងដើម្បីចូលរួមចំណែកធ្វើឲ្យការបោះឆ្នោតមួយដោយសេរីយុត្តិធម៌ដែលជាប្រវត្តិមានទំនុកចិត្តទៅលើដំណើរការបោះឆ្នោតការចូលរួមផុតយើងនឹងវាត្រូវតែមានការចូលរួមនឹងការទទួលត្រូវរបស់ស្ថាប័នផ្សេងៗទៀតទាំងកោជបទាំងរដ្ឋាភិបាលអាជ្ញាធរគណៈបកនយោបាយផងដែរ បន្ទប់ស្ថានការណ៍ស្តីពីការបោះឆ្នោតឆ្នាំ 2017ត្រូវបានបង្កើតឡើងនៅអំឡុងខែ2និងបញ្ចប់ទៅវិញនៅពេលបញ្ចប់ការរាប់សន្លឹកឆ្នោតចប់សព្វគ្រប់បន្ទប់ស្ថានការណ៍នេះគឺជាការប្រមូលផ្ដុំនៃសមាជិកសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតអង្គការសង្គមស៊ីវិលឯករាជ្យនិងអ្នកជំនាញដើម្បីប្រមូលធនធានដើម្បីបង្កើនសមត្ថភាពនិងការដាក់ពង្រាយអ្នកសង្កេតការណ៍ក្នុងស្រុកនៅថ្ងៃបោះឆ្នោតឬការផ្ដល់វេទិកាស
ការធ្វើអន្តរាគមន៍ចំពោះអសន្តិសុខនិងការរំខានយាយីដែលធ្វើឲ្យប៉ះពាល់ដល់ការបោះឆ្នោតជាដើម សមាជិកនៃបន្ទប់ស្ថានភាពគឺមានក្រុមវិភាគសិក្សាផ្នែកច្បាប់នៃការបោះឆ្នោតនិងក្រុមអន្តរាគមន៍អង្គការពាក្យបណ្ដឹងនិងបេសកកម្មស្វែងរកការពិតទោះជាយ៉ាងណានាយកប្រតិបត្តិអង្គការ YRDP លោកជាងសុខាថ្លែងថាតាមការរំពឹងទុកខ្ពស់របស់បន្ទប់ស្ថានភាពគឺចង់បានអ្នកសង្កេតការឲ្យបានគ្រប់ចំនួនជាង2ម៉ឺននាក់ដើម្បីដាក់ពង្រាយឲ្យបានគ្រប់ការិយាល័យតែបច្ចុប្បន្នអ្នកសង្កេតការជាង1ម៉ឺននាក់ប៉ុណ្ណោះដែលបានមកចុះ
លោកបន្តថាបច្ចុប្បន្ននៅខ្វះអ្នកសង្កេតការជាង 9000 អ្នកទៀតដូច្នេះលោកអំពីវនីយឲ្យសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសចូលរួមធ្វើវិភាគកទានចំនួន 22 ដុល្លារសម្រាប់អ្នកសង្កេតការម្នាក់ហើយដើម្បីអាចធ្វើវិភាគកទាននេះបានគឺចូលទៅស៊ូនាំព័ត៌មានក្នុងគេហទំព័ររបស់អង្គការ ជាមួយអ្នកសង្កេតការទឹកប្រាក់20ពីដុល្លារសម្រាប់អ្នកសង្កេតការក្នុងមួយនាក់គឺបែងចែកជាបីកញ្ចប់10ដុល្លារសម្រាប់វគ្គបណ្ដុះបណ្ដាលនិងការទិញអាវយឺត1មួយហើយ10ដុល្លារទៀតគឺផ្ដល់ឲ្យនៅពេលអ្នកសង្កេតការចុះទៅតាមដាននៅថ្ងៃបោះឆ្នោតសម្រាប់ទិញអាហារនិងការទូរស័ព្ទចំណែកនៅសល់2ដុល្លារគឺសម្រាប់គ្រូការត្រួតពិនិត្យគុណភាពនិងសម្ភារៈក្រៅពីនេះបន្ទប់ស្ថានការគឺមានអ្នកសង្កេតការរយៈពេលវែងចំនួន300នាក់ដើម្
ជាងមួយរយនាក់មកពីខេត្តគឺខេត្តកំពតនិងខេត្តព្រះវិហារបានឈរស្រ័យតវ៉ាសុំដំណោះស្រ័យដីធ្លីនៅខាងមុខក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៅព្រឹកថ្ងៃទី28ខែមីនា រីឯមន្ត្រីក្រសួងដែនដីបានត្រឹមតែសន្យាថានឹងជួយពិនិត្យដោះស្រាយម្ដងហើយម្ដងទៀតចាលោកថាកត្យាសូមជូនសេចក្តីរាយការណ៍នេះវិវាទដីធ្លីរបស់ពលរដ្ឋនៅខេត្តកំពតនិងខេត្តព្រះវិហារបានក្លាយជាជំងឺដ៏រ៉ាំរ៉ៃមួយដែលអាជ្ញាធរគ្រប់ជាន់ថ្នាក់មិនទាន់អាចព្យាបាលឲ្យជាសះបានខណៈដែលពលរដ្ឋឡើងមកសុំអន្តរាគមន៍នៅរាជធានីភ្នំពេញជាច្រើនលើកច្រើនសារ ចំពោះបញ្ហាដីធ្លីនៅខេត្តកំពតនោះពលរដ្ឋរៀបរាប់ថាការរត់មកសុំកិច្ចអន្តរាគមន៍ពីរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារ៉ាឲ្យជួយដោះស្រាយឲ្យនៅពេលនេះបន្ទាប់ពីពួកគាត់អស់ជំនឿលើចំណាត់ការរបស់អាជ្ញាធរខេត្តនិងមន្ទីរសុរិយោដីខេត្តដែលមិនអាចដោះស្រាយជម្លោះដីធ្លីឲ្យពួកគាត់បានជាង3ឆ្នាំកន្លងមកនេះតំណាងប្រជាពលរដ្ឋជិត200គ្រួសារស្ថិតនៅឃុំត្រពាំងភ្លៀងស្រុកឈូខេត្តកំពតលោកហេងសឿន
ក្រុមហ៊ុនជប៉ុនបានចាប់ផ្ដើមបង្ខំឲ្យប្រជាពលរដ្ឋចាកចេញពីផ្ទះសម្បែងដីធ្លីរបស់ខ្លួន ដើម្បីយកដីនោះឲ្យក្រុមហ៊ុនជប៉ុនមួយធ្វើការដាំដំណាំរិច្ចបើមានអាសនៃមួយគត់ដែលអាចជួយដីនឹងបានបើប្រើវិសម្ដេចជួយមិនបានដូចធនាគារនិយាយមកសុំមកតោចុះប្រជាជននិយាយរឿងដីធ្លីគាត់និយាយរឿងផ្សេងហើយចឹងអត់ស៊ីចង្វាក់ជាមួយនឹងប្រជាប្រដ្ឋដោះស្រាយដីធ្លីបាទហ្នឹងមានប៉ុណ្្នឹងឯងសុំសម្ដេចមេត្តាជួយអន្តរាគមន៍ដើម្បីឲ្យចេញប្លង់ដីវាងដីជូនជាប្រដ្ឋចំនួន 180 ពាន់ដងត្រូវដោះស្រាយយ៉ាងណាទេដើម្បីបានដីមកគ្រប់គ្រងធ្វើកសិកម្មចិញ្ចឹមជីវិតវិញពួកគាត់ថាអាជ្ញាធរថ្នាក់ក្រមហាក់ដូចជាមិនការពារពលរដ្ឋឡើយតែបែរជាការពារខាងជនខិលខូចទៅវិញអនុរដ្ឋលេខាធិការក្រសួងដែនដីលោកហេងរ៉ាន់ស្នើឲ្យពលរដ្ឋដែលបាត់បង់ដីធ្លីវិលទៅរកកន្លែងដែលពួកគេរស់នៅវិញដោយធ្វើពាក្យបណ្ដឹងដាក់បណ្ដឹងលេខក្បាលដីដែលខ្លួនបានបាត់នៅមន្ទីរដែនដី មន្ត្រីរូបនេះនិយាយដោយធានាថាបើមានមនុស្សទៅរករឿងពលរដ្ឋប្រាប់ឲ្យគេមកជួបគាត់ព្រោះគាត់បាននិយាយជាមួយមន្ត្រីសូរយោដីខេត្តរួចហើយពួកខ្ញុំបាននិយាយមួយផ្សេងទីមិនហ្នឹងខ្ញុំថាត្រូវទទួលពាក្យជាពលរដ្ឋខ្ញុំណែនាំឲ្យគាត់ទៅដាក់ពាក្យប្តឹងប្តឹងទៅលើក្បាលដីមួយណាដែលបើគាត់អញ្ចឹងចាំពេលដែលប្តឹងហើយយើងយកមកដោះស្រាយនាំគាត់ទៅជាកលក្បាលដីមួយហ្នឹងបើក្បាលដីហ្នឹងវាមិនមែនថាលេខដែលនិ
ប្រជុំដោះស្រាយបញ្ហាដីធ្លីនេះជាមួយពលរដ្ឋរួមទាំងអាជ្ញាធរខេត្តនិងមន្ទីរសុរិយោដីខេត្តកំពតនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះ
រីឯវិវាទដីធ្លីរបស់ពលរដ្ឋមួយក្រុមទៀតមកពីខេត្តព្រះវិហារពលរដ្ឋទាំងនោះគឺជាអតីតអ្នកភូមិស្វាយជ្រុំឃុំកន្ទួតស្រុកចំខ្សានបានឆោកកាន់បដានិងស្រែកដង្ហោចង់ជួបជាមួយរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារ៉ាដើម្បីឲ្យជួយដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ដែរខណៈពួកគាត់ដើរសុំកិច្ចអន្តរាគមន៍ស្ទើរគ្រប់ក្រសួងស្ថាប័ននៅរាជធានីភ្នំពេញតែមិនបានលទ្ធផល អតីតអ្នកភូមិស្វាយជ្រុំទាមទារឲ្យអាជ្ញាធរប្រគល់ដីភូមិចាស់មកពួកគាត់កាន់កាប់វិញបន្ទាប់ពីពួកគាត់ត្រូវបានអាជ្ញាធរខេត្តព្រះវិហារបង្ខំឲ្យចាកចេញដោយការដោះដូរដីកន្លែងផ្សេងឲ្យរស់នៅរយៈពេល5ឆ្នាំមកហើយពួកគាត់អះអាងថាអភិបាលខេត្តព្រះវិហារលោកអ៊ុំម៉ារ៉ានិងតំណាងរាស្ត្រខេត្តព្រះវិហារមកពីគណៈបកប្រជាជនកម្ពុជាលោកស៊ូយ៉ារ៉ារួមទាំងអតីតប្រធានអាជ្ញាធរជាតិព្រះវិហារលោកជុចភឿនបានខុបខិតគ
srong kap pi thngai ti 1 dol thngai ti 7 khai mekara chnam 2012 puok kot tha sot thngai puok kot chup ka lombak khlang doy ti konlaing thmey po peing doy prey ning krop min hai man aich thvo robo avai dambei chincham chivit ban ka thun tron on ve yeung yei pi phiep vitania hai ning phiep lombak thun tron na ko pon tae thoe mach chivit yak kro on tha chivit yak kro chivit os dai os lei yeung tha ba phleung che tiah che ta tiah che ta trop samat tae no sot dai tae di puok bong tieng os khnia ni keu os tieng dai os tieng tiah sambai keu os tieng os on chompuh chumluoh dai thlien ni mon dang pe na teup trou ban dos srai cheng che phleu ka no te pruoh pol rot ban trum tae leu ka sonnya pi krosung riep chom dan dai mdaong tiet tha ning pinit dos srai chun puok kot អាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកតំណាងរាស្ត្រនឹងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកស៊ូយ៉ារ៉ាបានទេនៅថ្ងៃទី តើតោងទៅនឹងបញ្ហាវិវាទដីធ្លីដែរក្រុមប្រជាពលរដ្ឋឲ្យដឹងថាអភិបាលរាជធានីភ្នំពេញអះអាងប្រាប់ពួកគេថាការអភិវឌ្ឍដែលកែប្រែផ្លូវដែកទៅជាផ្លូវថ្នល់ពង្រីកឲ្យធំជាងមុននោះມັນធ្វើឲ្យប្រជាពលរដ្ឋបាត់បង់លំនៅឋាននោះទេក្រុមប្រជាពលរដ្ឋដែលជួបប្រជុំជាមួយអភិបាលរាជធានីភ្នំពេញលោកប៉ាសុជាតវងបានឲ្យដឹងនៅថ្ងៃទី 28 មីនាដោយនិយាយថាលោកអភិបាលសន្យាថានឹងធ្វើវេទិកាសាធារណៈមួយជាមួយក្រុ
ចាលោកប្រាជ្ញមានសេចក្តីរាយការណ៍ព័ត៌មាននេះការឲ្យដឹងពីការសម្រេចចិត្តផ្តល់ចំណឹកបែបនេះពីសំណាក់អភិបាលរាជធានីភ្នំពេញដល់ក្រមពលរដ្ឋក្រោយពេលដែលប្រជាសហគមន៍ចំនួន 6 សហគមន៍រស់នៅតាមបណ្ដោយផ្លូវរថភ្លើងប្រមាណ 100នាក់ចូលស្រែកទាមទារលើកបដានិងជ្រៀងជម្រៀងពីការគ្រោះថ្នាក់នៃការអភិវឌ្ឍនៅមុខសាលាក្រុងភ្នំពេញ កំណាំងពលរដ្ឋម្នាក់ដែលបានចូលជួបអភិបាលក្រុងភ្នំពេញលោកស្រីមេស្រីម៉មប្រាប់អាស៊ីស្រីថាគោលការណ៍អភិវឌ្ឍម្ដងនេះលោកអភិបាលក្រុងសន្យាថាផ្ដល់ប្លង់កម្មសិទ្ធិជូនពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវរថភ្លើងដោយមិនអោយពលរដ្ឋត្រហូយយំព្រោះការបណ្ដេញចេញពីលំនៅឋានទេលោកស្រីបន្តថាលោកអភិបាលសន្យាទៀតថាពលរដ្ឋដែលប៉ះពាល់ដីធ្លីរហូតបាត់បង់ផ្ទះសម្បែង ព្រោះការពង្រីកផ្លូវសាលាក្រុងនឹងផ្ដល់ដីសង់ផ្ទះទំហំ4គុណ9ម៉ែត្រឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងខៀមកាត់កុំឲ្យមានការជ្រួលច្របល់អ្វីធ្វើអ្វីឲ្យមានការទុកចិត្តគ្នាទៅវិញទៅមកគាត់ហ៊ានសន្យាថាគាត់មិនដេញប្រជាពលរដ្ឋចេញពីលំនៅឋាននោះទេចំណែកពលរដ្ឋមានរូបទៀតដែលបានចូលជួបអភិបាលក្រុងដែរនោះគឺលោកនូសរិនឲ្យដឹងថាលោកមិនទាន់ជឿជាក់លើការសន្យារបស់លោកប៉ាសុជាតិវង្សទាំងស្រុងនោះទេល
ក្រុមពលរដ្ឋនៅតែបន្តលើកគ្នាមកតវ៉ានៅមុខសាលាក្រុងភ្នំពេញដដែល ខ្ញុំនឹងស្ដាប់សារព័ត៌មានរាល់ពេលរាល់វេលានៅពេលណាដែលគាត់ធ្វើអ្វីដែលពួកខ្ញុំមិនអាចទទួលយកបានខ្ញុំនឹងទៅមកតវ៉ាតទៅទៀតក្នុងលិខិតស្នើសុំរបស់ក្រុមពលរដ្ឋដែលកាន់យកទៅប្រកល់ជូនអភិបាលក្រុងភ្នំពេញក្នុងចំនួននោះក្រុមពលរដ្ឋទាំង 6 សហគមន៍ស្នើឲ្យសាលាក្រុងភ្នំពេញធ្វើផ្លូវត្រឹមតែ14ម៉ែត្រដោយមានទ្រុងផ្លូវ 6ម៉ែត្រសង្ខាងនិងមានចិញ្ចើមផ្លូវ 1ម៉ែត្រស្នើសុំប្លង់កម
ក្នុងករណីមិនអាចអភិវឌ្ឍនៅនឹងកន្លែងបានប៉ុន្តែក្រោយជំនួបនោះក្រុមពលរដ្ឋប្រាប់ថាអភិបាលក្រុងភ្នំពេញមិនទាន់ឆ្លើយតបទៅនឹងសំណើរបស់ពលរដ្ឋនៅឡើយទេព្រោះសាលាក្រុងបញ្យលថាពេលនេះស្ថិតក្នុងដំណាក់កាលសិក្សានៅឡើយ
នាយកអង្គការសមត្ថកម្មពជាលោកអ៊ីងវុធីយល់ថាប្រសិនបើអ្វីដែលពលរដ្ឋលើកឡើងគឺជាសម្ដីរបស់អភិបាលក្រុងភ្នំពេញដែលសន្យាមែននោះគឺជារឿងល្អប៉ុន្តែលោកយល់ថាភាគីស្លាក្រុងនិងពលរដ្ឋគួរតែជួបជជែកគ្នាបានញឹកញាប់ហើយជាងនេះទៅទៀតស្លាក្រុងភ្នំពេញត្រូវប្រាប់ពីការបរិឆេទពិតប្រាកដនៃការធ្វើវេទិកាសាធារណៈជាមួយក្រុមពលរដ្ឋ อันนี้การจะเจอที่นี่ประต่อที่ทางอีกผมนัดในการทางไปเดลี่ให้ดังจุดมุ่งหมายนั้นไปบ้านเจริญบ้านจังยืนมืออาเชียนตลอดรวมกับใครบ้านอย่างนั้นก็ได้เจ้าอภิบาลร้องหนึ่งจีเนียนอมปิสลากรงพนมเป็นลูกเมียนจันยาดาสมันเพื่อทัดทิบายเป็นเจ้าทากาเลือกล่างระบบโปรดนี้คือจีสมได้ระบบลูกป้าสุจิตวงหรืออย่างนั้นหนุ่มตีประชาชนมันอาจจะเจ้าไปเลยเอาไว้เดี๋ยวตามมาตามลูกบ้านลูกหลานหนุ่มตีแต่ตรงการสร้างซ่องเพลินอีกได้ อภิบาลรีทินิพนมเป็นลูกป้าสุจิตวงศ์บ้านสัตเซนเลอร์เฟซบุ๊กระบบโลกกาปิดไงตีมาเพย์ไข่ธนุชนำปีปอนอัปประมวยท่าดำไม่ดอสไรปัญหาก็สเตจราจอตามมาได้เพลย์เจลิปรัมรถบัลกรงพนมเป็นจับประดานสถาปนาเพลย์เบตงจังได้ตามเพลย์รถเพลย์เจ้าได้ตรวจตรวจมันไอดำนาคาบ้านจับปีเพลย์เจลิจัดซับดอเพลย์เจลิปรัมกลุ่มรงสถาปนาเพลย์นี้จับปีกิโลเมตรเลยประมวยระหดดอตมนุบเลยจัดซับประวัยเชียงบุญปอนไม้ตดตึงปรมปีไม้สังค้างมีนสุนฉบ้าบังกูล
នាំចេញទឹកដោះស្ត្រីខ្មែរទៅលក់នៅសហរដ្ឋអាមេរិកក្រោយមូលនិធិអង្គការសហប្រជាជាតិដើម្បីកុមារហៅកាត់ថាយូនីសេហ្វថ្កោលទោសចំពោះអាជីវកម្មនេះលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចុះថ្ងៃទី20 8ខែមីនានេះបញ្ជាក់ថាទោះបីជាកម្ពុជាក្រលំបាកយ៉ាងណាក៏មិនដល់ថ្នាក់លក់ទឹកដោះស្ត្រីខ្មែរទៅឲ្យអាមេរិកតាមរយៈក្រុមហ៊ុនអេមប្រូសៀឡាបនោះឡើយកាលពីថ្ងៃទី21ពីមីនាយូនីសេហ្វបានថ្កោលទោសក
ยูนิเซฟจับตกทาตึกดอทอมเชียสตรัยคือเชียกาวสิกามนุโดยเชียมนึ่งเหมือนกัวเตอร์เกยอบเตอร์ทัวอาชีวกรรมกราวมรูปเพียบเกงประวันยกประยอยปีสตรัยขมายดาลไกรกรอหนึ่งเงยรองกรุ่นตีมูลนิธินี้บัญชาทากองว่าอาหารุปธรรมเนื้อตาเชียปัญหากลุ่มเรื่องกำแพงมุ้ยจำพูดสกมาลเพียบกมาในกัมพูชี หากดิฉันกาบบังบังตึกดอทอมเชียดซอมสรอปกู้เชียกระตาสำคัญมุ่ยขนมจำนำกระตาสำคัญเนี้ยได้จะรวมจำนายเอากบมาเมียนสกปรกเพียบหนึ่งชีวิตเชียดตรองเรียงกายละอ่อการปิดง่ายที่มาเพย์คามินาอัญญาทอกไม้บานเป็นชบกรมหุ่นมันเอาไอ้นอมเช่นปลัดผ่าตึกดอเชียบันหาซ้อนหนึ่งประมูลติงตึกดอปีสตรายใกล้กรอหนึ่งเงยรองกรุ๊ปในกัมพูชียกตะดาลุ่นในสหรัฐอเมริก ผลิตภัณฑ์ตึกดอแต่งนุ้ยเติบบานกรมฮอนมวยนี้ประมูลติงปีสตรายไกลกรอในกัมพูชีโดยดะบังเกาะมุนเปิลดักตะกันสหรัฐอเมริกกรมฮอนดะลุ่นผลิตภัณฑ์นี้ขนมลายมาเพย์ดอลลาร์สหรัฐอเมริกสำหรับเป็นจับตึกดอจำนวน150มิลลิลิตร ชาลูนิ่งจิตติเมตรัยลูนิ่งเติบบานสดาปอดมีนประจำทั้งไงระบบวัตชูอาซิเซไรได้เรียบจำชูดอยนิ่งช่อมคายสนองจะสมุนเชยลูนิ่งรงจำสดาปในตีเวติการสดาปวัตชูอาซิเซไรในเปิดบันทัดเจ็ดนี้ ชาลูนันนิงกัญญาปริมณะสดับจิตติเมตรัยในจบทางอังกฤษในเนตีเวติการสดับวัตชูอาซิเซไรมีนกัจพิเพซาชมวิญประเทศนบอสได้อัมปีอัฐประยอยในพระโจนิวอสสำหรับกรรมกรนิโยชิตขนงวิสัยเอกชนชาลูนันนิงอาจรวมประดอลอยู่บอลหรือสัวเวกมันเกิดยุโรปในตียังในพตัวตามระยะเลยตรวจสัตว์โซนอปีปรำใบรอยดับมุ้ยปรำบุญรอยดับมุ้ยเลยโซนดับมุ้ยปรำมวยรอยดับมุ้ยปรำปีรอยดับมุ้ยหนึ่งเลยโซนอภัยใบปีรอยดับมุ้ยปรำใบรอยบุญชาลูนันนิงอาพิญญาเจสุนู การกรรมวิธียังแต่งมุ่นหนึ่งขนมเปลือกกระปุกซ้ายตามระยะอีเมลASKRFA@rfa.org หรือตามบันไดสังคม Facebook ดาวมีนอาศัยฐานwww.facebook.com/rfa.cambodia ใครปิดดับสำเร็จตามวัตชุลงในนิ้งก็อาจตู้สนาจีวิดีโอตามเกหะตมปอบานได้คือตามอาศัยฐาน www.rfa.org/khmer รู้จักในเลือกเปียทาบไซต์ตอลเวติการสำนับในคังสำนับตมปอดับใบตู้สนาวิดีโอไซต์ตอลในการวิธีเวติการสำนับวัตชุอาซิเซไรจะปิดเปิลนี่ระหดดาวมองปรับใบกันละยกมองในกัมพูชีจากการวิธีนี้สำหรับสำรวจโดยหลุกเล่นมาลี
เวติกาเนสดาบเวชิวอาซีเซเรย์ ខ្ញុំបាទលេងម៉ាលីសូមជម្រាបសួរលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងរាត្រីនេះខ្ញុំបាទជាអ្នកសម្របសម្រួលវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងជម្រាបជូនថាយើងនឹងមានកិច្ចពិភាក្សាគ្នាអំពីប្រធានបទមួយដែលស្ដីអំពីអត្ថប្រយោជន៍នៃប្រាក់សោធននៅឬក៏ប្រាក់ចូលនិវត្តន៍សម្រាប់កម្មករនិយោជកនៅកម្ពុជាហើយនៅក្នុងពេលនេះយើងមានវាគ្មិនកិត្តិយសរបស់យើង ចូលរួមពិភាក្សាជាមួយខ្ញុំបាទដែរគឺយើងមានលោកជាវបុណ្ឌិតដែលលោកជាអ្នកនាំពាក្យប្រចាំបេឡាជាតិរបបសន្តិសុខសង្គមដែលហៅកាត់ថាបសសនៃក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈហើយនឹងក៏មានលោកអាធុនដែលជាប្រធានសហភាពការងារកម្ពុជាហើយលោកក៏ធ្វើការពាក់ព័ន្ធនឹង កិច្ចការបេឡាជាតិរបបសន្តិសុខសង្គមនេះដែរបាទសូមជម្រាបសួរលោកទូទៅបាទសូមជម្រាបសួរបាទបាទមកលោកនេះជាទីមេត្រីដោយលោកអ្នកជ្រាបស្រាប់ហើយថាជីវភាពរបស់ប្រជាពលរដ្ឋកម្ពុជារហូតមកដល់សប្តាហ៍នេះនៅមិនទាន់បានទទួលការធានាពីសង្គមកិច្ចឲ្យបានពេញលេញនៅឡើយទេបើប្រៀបធៀបទៅនឹងប្រទេសដទៃគឺគេបានទទួល ในการความเปียปีสังคมตัวภายในสันสุขในการรู้นึกในหนึ่งสถิติเพียบในชีวิตรู้นึกปุโรหิตกัมพูชาเมียนเพียบประชมคลั่งตัวหนึ่งการรู้นึกบอกล้วนชีวิตเส้นเนื้อเปลือยแฉกล้วนชื่อเปลือยกรุณะ ทะเลคลุนปีกาบัดบางสมรรถเพียบสวยกาให้นึ่งเปลือยดับปวดจนิวอดนึ่งเมียนวัยจัจจริยแต่มันอาจจะรองจำนวนจึงจำชีวิตคนในบ้านชีวิตเส้นกรรมกรในโยชิรอบเรียนเนี่ยได้กำปองบังดาการเงินตามคริสตานสถาบันเนียนในประเทศกัมพูชาปัจจุบันนั่นคือสเตจจูบการลำบากหนึ่งกำปองแต่ปลุกระดมมันปีการลำบากตรงนี้ ตัวเจียยานักได้ยังเคยทารหดมาดาปีนี้นำไปดับไฟปัญหาระบอบปฏิบัติรัฐจำพวกปัญหานั้นคือริจรัฐบาลนั้นบานบุกการแต่เมียนสถาบันระบอบเทเนียสันติสุขสังคมมวยแต่เมียนชโมทาเบลาจิตระบอบสันติสุขสังคมหรือหากทาหากัตถาบอสสอบอสสอนั้นกำปองแต่จับดามดอลการเทเนียดอลกรรมกรในยุจิก เปลี่ยนกรุณาเจตโตนการนี้ให้หนึ่งปัญหาสุขภาพตัวเจียยานักได้ยังเคยทารหดมาดาปีนี้กรรมกรในยุคจิตนึงหนึ่งเหมือนตอนมีนการเทเนปีสังคมกับไทยสังคมกับจมพัวปกติเปลี่ยนกวาดโจนิวอดให้หนึ่งโจดอลวัยจัจเจริยทวีการเลยบานไออังกาสหจิตได้ทวีการทางวิสัยการเงินนี่หนึ่งแจงจิตหนึ่งอันตรจิตให้ กระทรวงการเงินนั่งเคยทากำปองตายดูปดามกึศกู้ปีปัญหาหนึ่งจังหายบานจีเยิงเลิกยกปัญหาในหมอวิพิษศาสตร์เนี่ยทั้งไงนี่ถ้าตาการถิ่นนี้หรือก็หาทาระบอบถิ่นนี้เสาทุนนิวัตเปรียกวัดโจนิวัตไอ้นั่งมีนอัฐประโยชน์ไอ้คลาบานจีเยิงเตอจับดามกึศกู้ไอ้นั่งบ้าง จังคิมสมสัวเตลุกบุญรัตได้เชียร์ตำนานกระทรวงทาตาเราหดมาดาปีนี้ข้างกระทรวงมีนกูกาแบบนาคลาเกตตรงหนึ่งสดทนวันบาทสมกุลเชียร์ประทอมสมอัญญาเดชบาทสมกรุ๊ปไทม์นอกุลแอดอมอัดสมเฮงรอมไตรสุการเงินนำดอกดาจีจีเวะให้นางลูกอกสมชี นโยบายลาจีระบบสันติสุขสังคมแต่บานอันยัดหนึ่งจัดอภิชฌาบาตมาชูรูมจีเวคมันเดียเป็นนี่เลือกเทียนบอดเยี่ยมปีระบบสันติสุขสังคมภายในสัตว์ชนชุมบัตรซูมจีมีชุนได้ท่ายังมีฉบับใดปีระบบสันติสุขสังคมสำหรับจุนดังไล่แต่เส้นกรมบัตรปัญญาในฉบับสันติการเงี้ยหรือยังหายกัดใครท้าฉบับใดปีระบบสันติสุขสังคม โดยไล่สำหรับมนตรีดิฉันก็ยังมีฉบับสุดใดปีสหและการติกะมนตรีดิฉันสิบเอ็ดไอ้ทำไมนี้ก็ยมก็ส่งจะมีชุนตะดอลมนตรีดิฉันต่างอ๋อก็โดยเจียมมนตรีสาธารณะ
ให้นั่งบองปูนกรรมกรอยู่จัดกรรมก็กรรมการอีกทั้งอ๋อคือรีดอทาปิบาลเยอะบานอันมัดตะเลือกรอบคันโกอยู่ใบจีดสไดปิกากรมปีสังคมให้กรอบคันโกอยู่ใบจีดกรมปีสังคมนี่คือยังกำหนดชนามปีปอนดับประมุ่ยชนามปีปอนแบบไพ่แปมให้ได้ขณะรอนไตรประมุกรีดอทาปิบาลสมัยติดโชว์บานดักนอมขณะรอนไตรอันมัดตะเลือกรอบคันโกอยู่ใบจีดกรมปีสังคมนี่การปิดไงซอกตีมาไพ่บุ้นใครมินิชนามปีปอนดับปานิกลองเตยใบไงกลองเตยนี่ ในขนมกรอบคันโกอยู่ใบจีดความเปลี่ยนสังคมนี้ในขนมนุ่มเมียนปีสำคัญคือประปอนจุ่มนุ้ยสังคมโดยเฉพาะในนี้ดาซาปีเบลีเยิงก็ใครได้ชมบัตรเลือกอัมพีประปอนสันสังคมมาเมียมันติดแต่ปอนจะนั่งประปอนสันสังคมนี้ยำเลือกลางอัมพีปีจุ่มน้อยปีกะไหนได้ยังเราสำคัญแต่เลือกที่มุ้ยคือแต่เลือกกรรมกรอยู่จิต การก่อนหยุดจิตได้คือยังอันละลอมแต่ตามฉบับสไลปีระบบสันติสุขสังคมได้ในกรุงเทพคือฉบับอัลบางแอนฉบับบางแห้งฉบับนี้คือมีสถาบันคือมีองค์เพียบมุ้ยคือเวลาจิตระบบสันติสุขสังคมยังหากาทับบทสอนนี้ได้มีเพียรกิจที่นี่แต่เลือกใบยมน้อยที่มุ้ยคือปอนในการที่นี่รับรองครูสักการณ์นี้ที่ปีคือปอนได้ระบบไทยตอนสังคมนั่งที่ใบคือระบบสัตว์ทวีวัฒน์ได้ยังคงเลือกเทียนบัตรได้ยังจังดังในปีนี้ฉบับส่งยมเพียบชุดได้แทนระบบ ให้ในภายการเงียกรุณาการเงียดังจมูกจีจีแวนนี่คือยังบานอันวัดตั้งปีชนามปีปอนแบบใบโหดมาดาวปัจจุบันนี้ให้ยังอันวัดบานโดยโชคใจให้ในขนมนกคือโรงจักรสักเรียกฤษฐานกรมพลต่อได้บานชมชีในบอสซอนนี่เมียนละโหดตลอดเชียงแบบใบปอนสักเรียให้เมียนกรรมกรอยู่เจ็ดละโหดตลอดเชียงเมียนเนี่ยเมียนปีสายเนี่ย ยื่นบานนั่งกับปงบางปอนในตาวกระลักเมในถาถับยอดจุนตลอดบองปูนกรรมกรอยู่จัดยื้งได้เปียปอนตะนังกรุณาการเงี้ยคือกรุณาได้เปียปอนการเงี้ยได้บองปูนยึดกรุณาในกลายการเงี้ยก็โดยจีกรุณาในเปรตเฟอร์ดำน้าให้นั้งจมือวิจิตรเวให้จมนาทีปีนี้ก็ยื่นบานนั่งกับปงอันวัดได้สมัยจีโจประมุกรีดอทาบิบาลยื่นบานได้ดำนาการในระบบไทยตอนส่งพิษสำหรับกรรมกรอยู่จัด ให้ระบบไทยตอนส่งเพียรนี่คือบองปูนกรรมกรอยู่จัดยื้งบ้านนั่งกับปงตัวตัวในอัฐบยอดได้จิตตากระลักบินฟิตนิกจิตเราโดยเฉพาะปีนิดปีครูจมือโดยอัดกระไทรให้นังการตัวตัวเสวาชีบาลได้อัดกระไทรให้นังเสวาลมหายมิตรเพียบโดยเฉพาะในบองปูนกรรมกอกรรมการนิตฝึกการเงินในขนมรุ่งจั่งยังในเปิดตะกวดลมหายมิตรเพียบอย่าไปไกลสับไงอย่าไปใบใครนี่กวดตัวตัวบานประชนวลปีคางรุ่งจั่งบานห้าสิบปีร้อย ให้คางบอสซอยังปลอดชูนเจ็ดสิบปีร้อยยึดจังบานมารอยมาไพ่ปีร้อยให้ตั้งแต่ตัวบานในการไฟสำราญเมื่อไฟลมหายเป็นตะเพียบคือคางบอสซอยจีเนตตัวต่อคางตีเป็ดนั่งแต่ตัวบานเสวามุ่นนั่งกระโจนทะเลให้บวกรวมแจงเสวาจีจรอนเทียดโดยเจียเสวาบังการในการถ่ายทอมส่งเพียบจีดามในเมียนจมน้อยจีจรอนเทียดได้บอสซอยบานนั่งกับปงปลอดร้อยตามอยากกู้อยู่บายระบาดระบาดมาแต่เลือกการความเพียบปัญหาส่งเพียบ ชนิดที่ใบคือแปะปอนแต่นางระบบสะทนระบบสะทนนี้ยังมีในขนมฉบับได้ปีระบบสันติสุขสังคมให้ระบบสะทนนี้คือยังบานนางกบปงได้โครงนางดาวดำนาการในช่วงชั่วปีปอนดับเปิลหรือถ้าอาจดาวชั่วปีปอนดับใบนี้มันเหมือนจิกาได้ยังกึศทานนางตนาการนิติคือกรมการเงียบใจกิติก็โดยเฉพาะการกำจัยกิติชิวเซคือมันใจจุ่มนิดในกระทรวงการเงียบ ก็บานแต่ศึกษาในบรรดาประเทศจีนในบ้านนั่งกับปงอันวัดในระบบสันติสุขสังคมนี่จีนได้ประเทศในบรรดาในอาเซียก็โดยเฉพาะรบศึกษาแต่เรื่องบัตรวิสาทก็โดยเฉพาะปัญหาประชมในนี้ดังใบบานชุมูลและแทนดังใบยังมารีจอมยนต์การทัวร์อย่างนั้นจึงอันวัดตัวเอาไปจุกใจยังปัญหาสำคัญคือเปียปอนแต่ดังระบบสะทนบองปงการก่อนอยู่จุดนี้ได้ไล่ยมโซมเงียตเมืองคางมันไตรดิชกาเป็นมันไตรดิชกาคือยัง ทำไมนี่คือรีดอทาบิบาลก็บานเปลี่ยนบริจิตรัตไทยก็แปรมาซัดก็บานลายพอสเลขาแต่เรือบริจิตรัตได้ปีกาบังการระบบสันติสุขสังคมในฮานิภัยการเงี้ยในไทยตอนส่งพิษสำหรับมันตรีสาธิตเนี่ยอัตติตามันตรีดิชานังอัตติตายุดจนเฮ้ยบริจิตรัตนี่ยังเคยแทนสุธาไฮได้บานยังปอลแต่ระบบธนีราบรองกรุณาการเงี้ยตลอดมันตรีสาธิตเนี่ย ให้มูลทิศคือระบบไทยตอนส่งพิษคือสำหรับอัตติตามตรีชกาดังอัตติตายุดจนใบมูลไฮแทยืงปอลในระบบรุนแรงการเงี้ยสำหรับตรี
សាធារណៈដោយសារមន្ត្រីរាជការមន្ត្រីសាធារណៈទាំងអស់កំពុងបម្រើការងារនៅក្នុងស្ថាប័នអង្គភាពរដ្ឋដូច្នេះនៅពេលដែលគាត់គ្រោះថ្នាក់ការងារត្រូវទទួលបានការធានាបើឡែកសម្រាប់អតីតមន្ត្រីរាជការឬមកអតីតយុវជនមានន័យថាគាត់ឌីវត្តជនគាត់ចូលឌីវត្តហើយគាត់អត់ទៅធ្វើការងារទេអញ្ចឹងគាត់ទទួលបានតែរបបថែទាំសុខភាពមានន័យថាគាត់ត្រូវទទួលបានរបបថែទាំសុខភាពហើយត្រង់ចំណុចនេះគឺអនុលោមទៅតាមព្រះរាជក្រឹត្យស្តីពីការបង្ការរបបស
ហើយយើងកំពុងតែរៀបចំអនាគតជាច្រើនដើម្បីធ្វើយ៉ាងណាដាក់ឲ្យដំណើរការក្នុងពេលដ៏ខ្លីខាងមុខនេះហើយចំពោះមន្ត្រីរាជការគឺដូចគ្នាយ៉ាងដែរគឺមន្ត្រីរាជការគឺគាត់បច្ចុប្បន្ននេះគាត់ទទួលបាននៅរបបសាធារណរដ្ឋ ដែលយើងបាននឹងកំពុងបើកប្រជាជនដល់គាត់អតីតយុវជនអតីតមន្ត្រីរាជការហើយរបបថែទាំសុខភាពនោះក៏ទទួលបានដែរប៉ុន្តែក៏អត់ទាន់បានពេញលេញនៅឡើយហើយនឹងរបបគ្រោះថ្នាក់ការងារអញ្ចឹងនៅពេលដែលមន្ត្រីរាជការគាត់ជាប់បំពេញបេសកកម្មនៅតាមបណ្ដាខេត្តគាត់មានគ្រោះថ្នាក់កើតឡើងគាត់អាចទៅព្យាបាលនៅមន្ទីរពេទ្យនៅមូលដ្ឋានសុខាភិបាលបន្តមកទៀតគាត់សុំមកទូទាត់ពីអង្គភាពគាត់ ហើយរបបថែទាំសុខភាពយ៉ាងណាស់នៅពេលដែលគាត់ឈឺគាត់មានជំងឺអីនៅពេលនោះគាត់អាចយកហ្វាក់ទាយករុសុយហ្នឹងអាចមកសុំស្នើសុំទូទាត់នៅអង្គភាពគាត់ហើយសោះធុនយើងបើកំពុងតែបើកផ្ដាល់តាមរយៈក្រសួងសង្គមកិច្ចឥឡូវនេះប៉ុន្តែតាមរយៈអនុលោមទៅតាមប្រតិក្រិតនេះយើងឃើញថានៅពេលដែលយើងបង្កើតឲ្យមានស្ថាប័នមានសមត្ថកិច្ចគឺបសុសគឺជាស្ថាប័នមានសមត្ថកិច្ចជាមួយគាត់ក្នុងការអនុវត្តចាត់ចែងនៅរបបសន្តិសុខសង្គមនេ
ដែលគាត់ធ្វើការងារនៅក្នុងស្ថាប័នអង្គភាព ទូថ្នាក់ជាតិក្តីថ្នាក់ក្រមជាតិក្តីនៅពេលដែលគាត់គ្រោះថ្នាក់នៅពេលគាត់ធ្វើការងារនេះជាគ្រោះថ្នាក់ការងារមួយទៀតគាត់ចុះបំពេញបេសកកម្មតាមខេត្តអញ្ចឹងគាត់ធ្វើទៅវាគ្រោះថ្នាក់ចរាចរណ៍ឬមួយក៏មានបញ្ហាកើតឡើងក៏ជាគ្រោះថ្នាក់ការងារដែរឬមួយក៏គាត់មានជំងឺដោយសារការងារដែលជំងឺដែលពាក់ព័ន្ធការងារក៏យើងចាត់ទុកថាជាគ្រោះថ្នាក់ការងារដែរហើយមួយទៀតមន្ត្រីរាជការយើងដែលគាត់ឈឺឬមួយគាត់មានជំងឺ
ក៏ជាអ្នកទូទាត់ទៅឲ្យខាងទី ឃើញថាជាពិសេសខាងកម្មករនឹងបានទទួលសុខភាពជាបណ្ដាំដែរហើយនឹងគ្រោះថ្នាក់ការងារនឹងហើយអញ្ចឹងឥឡូវនេះចាប់ផ្ដើមសុខធនដូចមន្ត្រីរាជការដែររបបលើករដ្ឋដែរតើយ៉ាងម៉េចហើយបញ្ហានេះបាទខ្ញុំសូមជម្រាបជូនថាសម្រាប់បងប្អូនកម្មករយុវជននិយាយពិសេសកម្មករកម្មការនេះគាត់នឹងទទួលបាននូវរបបសុខធននិវត្តន៍របបប្រាក់រត់ត្រៃនេះវាប្រហាក់ប្រហែលទៅនឹងមន្ត្រីរាជការដែរ ពីព្រោះប្រព័ន្ធនៃការគ្រប់គ្រងនៃការរៀបចំផនខាងយើងកំពុងរៀបចំនេះគឺថាមានយន្តការក្នុងការគ្រប់គ្រងចាត់ចែងនិងបើកផ្ដល់ប្រហាក់ប្រហែលទៅនឹងរាជការដែរហើយចំពោះអត្ថប្រយោជន៍ក៏ប្រហាក់ប្រហែលគ្នាប៉ុន្តែដោយឡែកសម្រាប់អ្វីដែលជាការបើកផ្ដល់វាអាស្រ័យទៅលើប្រាក់បៀវត្សឬមួយក៏ប្រាក់ឈ្នួលអបអបមាផងគាត់ដែលវាមានការរូបមន្តគណនីផ្សេងៗគ្នាអាស្រ័យទៅលើប្រាក់ឈ្នួលផងគាត់ យើងពិនិត្យឃើញថាពាក់ព័ន្ធទៅនឹងសធនវិវត្តនេះគឺដូចគ្នាទៅនឹងខាងមន្ត្រីរាជការយើងដែរគឺនៅខាងមន្ត្រីរាជការគឺគាត់ទទួលបាននៅរបបសធនវិវត្តនេះហើយដោយឡែកសម្រាប់បងប្អូនកម្មករយុវជនយើងក៏យើងបាននឹងកំពុងរៀបចំដាក់ឲ្យដំណើរការ នៅចុងឆ្នាំ2017ដល់2018នេះផងដែរបាទសធនវិវត្តន៍នៃរបបសធនវិវត្តន៍សម្រាប់វិស័យឯកជននេះសម្រាប់អ្នកណាខ្លះជាគ្រាន់តែជាកម្មករោងចក្ររឺក៏សហគ្រាសផ្សេងៗឬក្រុមហ៊ុនអីឬក៏អ្នកកសែតឬក៏អីបាទអនុលោមទៅតាមច្បាប់ស្តីពីរបបសន្តិសុខសង្គមនេះគឺយើងទៅលើ private sector មានន័យថាឯកជនគ្រប់សកម្មភាពសេដ្ឋកិច្ចទាំងអស់មានន័យថាក្រុមហ៊ុនសហគ្រាសគ្រឹះស្ថានទាំងអស់ ដែលនៅក្នុងវិស័យឯកជនគឺទទួលបានការធានាគឺស្ថិតនៅក្រោមច្បាប់ស្តីពីរបបសន្តិសុខសង្គមបាទ
ខ្ញុំងាកទៅលោកអធុនវិញលោកអធុនជាប្រធានសហព័ន្ធសហភាពសហជីពដែលធ្វើការច្រើនតាក់ទងនឹងកម្មកកអញ្ចឹងលោកយល់ឃើញយ៉ាងម៉េចចំពោះការបង្កើតឬក៏ការផ្ដួចផ្ដើមឲ្យមានប្រាក់សន្ធនសម្រាប់កម្មកកដូចមន្ត្រីរាជការឬក៏បុគ្គលរដ្ឋដែរ បាទអរគុណច្រើនលោកអលីហើយខ្ញុំមានការចាប់អារម្មណ៍ខ្លះពាក់ព័ន្ធទៅនឹងរបបសន្តិសុខនៅលោកបណ្ឌិតបានលើកឡើងវិជាការងារមួយដែលមានការវិវត្តនៅក្នុងរបបសន្តិសុខសង្គមនៅប្រទេសកម្ពុជាហើយចំណែកយើងដែលជាតំណាងឲ្យកម្មកកក៏ចង់បាននៅការវិវត្ត ในระบบแพทย์ระบบสาธารณสุขในขนมประเทศกัมพูชาบางนายเพราะจิตตุเต๋อบุษณ์ชีเยื่อเป็นตัดมือคือกรรมกรในจุดเชิดบ่อยเยื่อเยื่อมันอาจเกิดแต่ปีสัตว์หรือก็ประชานุเรศเรื่องปัญหาสุขภาพนั่งการความเพียรสังคมก็วิจิตรภายในมวยเราสำคัญได้เยื่อบานเกิดผัวบุษณ์ชีกรรมกรเมียนการเงินเถื่อเมียนประชานุปันตายกอดสุขภาพ ឬក៏ពេលដែលគាត់ធ្វើទៅដល់គាត់អាចថាបាត់បង់សមត្ថភាពធ្វើការដែលពេលគាត់ចាស់ជរាគាត់អត់មានលុយដើម្បីចិញ្ចឹមជីវិតនៅពេលចាស់សត្វជាឧបសគ្គទាំងអស់នេះហើយបានជាយើងបានធ្វើការងារច្រើនជាពិសេសគឺរយៈពេលប្រហែលឆ្នាំចុងក្រោយនេះខ្ញុំក៏បានធ្វើការងារផ្នែកគោលនយោបាយមួយចំនួនដោយសារតែយើងជាតំណាងឲ្យកម្មករយុវជននៅក្នុងការវិភាសានៅក្នុងគណៈកម្មការប្រឹក្សា សំទោសក្រុមប្រឹក្សាវិបាលដើម្បីបង្កើតនៅយន្តការគោលការណ៍មួយចំនួនសម្រាប់វិស័យឯកជននេះហើយគោលការណ៍នេះគឺវានឹងបន្តឥឡូវនេះគឺថារបបសម្រាប់កម្មករនយោជិតទៅលើគ្រោះថ្នាក់ការងារវាបានដើរបានដំណាក់កាលហើយរបបជំងឺទូទៅឬក៏ថែទាំសុខភាពនេះគឺកំពុងតែចាប់ដើមហើយឥឡូវនេះគឺយើងក៏បានចូលរួមនឹងការផ្តល់យោបល់ក៏ដូចជាជជែកជាមួយនឹង กรมการเงินตัวบ้องกับไอโลนั่งการเงินตัวบ้องกระทรวงเศรษฐกิจแรงโตนั่งกระทรวงการเงินนั่งดับใบทุกอย่างนั้นเอาระบบสอดทุนในวัดสำหรับคำกรณ์โดยเฉพาะยื่นเทิดไงคางมกนั่นคือท่าเวียทเนียบานภาษาสำหรับคำกรณ์ไงบ้างบ้านให้ได้บัญชีตรวจจับอารมณ์คลังบันทายมตัวเลยปัญหาสุขภาพการเงินสุขภาพให้ดังกระทรวงการเงินสำหรับคำกรณ์โดยเฉพาะ จิตตุเตยแต่ตามการสังเกตเชื่อสดายบอกขยมชมทลอบชลองกัดแต่บอบิซอดในประเทศมวยจำนวนหนึ่งในสหกรมรบในอเมริกาด้วยกันเนื้อขนมอาซีแต่ประเทศเชื่อเรื่องมวยจำนวนนั้นระบบส่งสังคมนั้นคือจีพนัยมวยดอสำคัญได้ช่วยเธอดอสกมาเพียบในประเทศบริวารในสังคมนู่นให้เก็บบันช่วยจราจรเหมือนแทนรถดอลกัดบันทอยในฮานิเพย์สังคมจีจราโดยจีอุตหะทางการะกอด บรรยายตามโครงการอันดับเจ็ดตามโครงการในอนุสัญญาอันดับเจ็ดเลยมรอยปีมีในทางวัดในชีวิตระบอบมนุษย์ต้องบานถึงเนื้อตั้งปีเก่าต่อต่อสลับโดยระบบสันสกสังคมคือมีเมียนผมบุญตั้งปีด้วยท่ายังการล้างเมายังกระเดากางเงียเทือกหายยังปียังชื่อปีอดกางเงียปีจะจัชเรียหรือก็ปียังฉลองตุลี หรือก็เปลี่ยนจะมีการเพียบไปถึงอ๋อเธอบานถึงนี้ในระบบนั้นบานชีวิตมองมนุษย์นั้นไปตึมเมียนน้ำลายบริษัทจีเยื่ออัดบานถึงนี้นั้นวิอัดเมียนน้ำลายอุตหะหลายยังมือคืนในขนมประเทศกัมพูชาไปยังในซาแต่ระบบสอดทุนในวัดเมียนการยืดยาวในโครงการอันวัดกรรมกรยืดชิดคลาสิกาดอกเทอมไฟชนามแต่ก็อัดบานแต่ตัวนั้นเองจังบริษัทจีเมียนการไปเยียบเปรี้ยดวันในทางก็บัดบองกาอยู่ๆแต่ก็นั่งดอลลาร์ยุ้มมุ้ยแต่ก็มันอาจโจล บางโจในเวลาเช็ดนั้นก็อาจจะตัวบานเลยสาวทนนั่งดอกปีนั่นคือถ้ากอดในที่อุปสรรคให้ชมก็เมื่อคืนนั้นก็ลองมองตามเจ้าสดงภาษาไต่อัดเมียนแบบปอนสันสกสังคมกรรมก็จะจรานก็ชื่อหรือก็เมียนช่องยิ่งถ้ากอดอาจหนึ่งดังถ้ากอดชื่อเป็นคลาสกอดชื่อเฮ้ยกอดอัดเตอร์บนนัดสกปรกเพียบผมคลาสอ่อนเลยเฮ้ยหนึ่งปีเดี๋ยวเติมเชียบานเทียดก็อัดเติมเชียบานกันไหลแต่เมียนพาแต่ถ้าเมียนไปใจกิติกรกรเมียนคุณวุฒิแต่เป็นแต่ตัวสควอตเติมเชียบานในก
ការទទួលស្គាល់អញ្ចឹងទៅពេលខ្លះគាត់បញ្ហាដល់សុខភាពទៀតអញ្ចឹងដល់ពេលអញ្ចឹងទៅគឺជាឃើញនៅកម្មកកខ្លះឈឺខ្លាំងចំណាយលុយច្រើនមែនទែននៅពេលដែលគាត់ព្យាបាលជំងឺម្ដងម្ដងហើយអ្នកខ្លះក៏បាត់បង់ជីវិតទៅដោយសារតែការខាត់បងចង់និយាយថាគាត់ខ្លាចខាត់បងលុយកាក់របស់គាត់ហើយដល់អត់មានការធានាអញ្ចឹងនៅពេលដែលមានរបបសោធននេះគឺគាត់កាត់បន្ថយហើយ សោធនក៏កាត់បន្ថយជំងឺទូទៅក៏កាត់បន្ថយគ្រោះថ្នាក់ការងារក៏កាត់បន្ថយការចំណាយផ្ទាល់ខ្លួនចាស់ហើយដូចជានៅក្នុងរបបថែទាំសុខភាពនេះគឺមានគោលការណ៍3សំខាន់ទី1ទៅពិនិត្យកាត់ឆេកសុខភាពជាមុនដាក់អត់គិតថ្លៃទៅព្យាបាលក៏អត់គិតថ្លៃហើយនៅក្នុងអំឡុងព្យាបាលគឺមានលុយកញ្ចប់ថវិកាសម្រាប់គាត់នឹងរហូតដល់ 70%ទៅតាមខ្ញុំទទួលបានរបាយការណ៍គឺថាមានកម្មកល់យើងសាកល្បងទៅពិនិត្យសុខភាពជាមុនឹងច្រើនហើយនឹងទៅព្យាបាលនឹងច្រើនដែលបំពេញធៀបការមុនគឺគាត់អត់សូវចំណាយលុយរបស់គាត់ដើម្បីទៅព្យាបាលពេលនេះគឺគាត់ការពារសុខភាពគាត់បានមួយចំនួនដែរហើយជាបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបដែលនៅមិត្តភក្តិដែលខ្ញុំធ្លាប់ទៅទស្សនកិច្ចនៅក្រៅប្រទេសខ្លះគាត់ថាអានឹងកាត់បន្ថយទាំង ថាការលុបលុនការកេងប្រវ័ញ្ចគ្នាដើម្បីទុកលុយសម្រាប់នោះចាស់នៅពេលដែលមានរបបសោធនទៅគាត់មិនសូវជាខ្វល់ទេមានន័យថាគាត់ដល់ពេលគាត់អាយុ50 ឬក៏ 60គាត់មានកញ្ចប់ថវិការហូតដល់គាត់ស្លាប់អញ្ចឹងគាត់អត់សូវខ្វល់ប្រមាណទេមនុស្សម្នាក់ម្នាក់គឺធ្វើការបន្តមកគេគិតពីសុខភាពគេគេចូលរួមសង្គមគេទៅកន្លែងណាដើម្បីដើរលេងតែពេលអញ្ចឹងទៅគឺការងាររបស់ពួកគេគឺថាវាជីវិតមានន័យហ្មងតែយើងមួយថ្ងៃរកលុយសម្រាប់ទុក នៅពេលចាស់ខ្លាចអត់មានលុយចិញ្ចឹមខ្លួនឯងខ្លាចកូនអត់ចិញ្ចឹមឬក៏រកវិធីគ្រប់យ៉ាងដើម្បីធ្វើម៉េចដាក់លុយនឹងដើម្បីថានឹងអាចបានសុខនៅពេលដែលយើងចាស់នៅពេលដែលរបបសោធននេះដែរខ្ញុំគិតថាវាកាត់បន្ថយនៅអាបញ្ហាកង្វល់ទាំងនឹងសម្រាប់កម្មករនិយោជិតរបស់យើងដែរព្រោះកន្លងមកយើងឃើញគាត់ថាមន្ត្រីរាជការគឺមានគឺមន្ត្រីរាជការជាច្រើនគាត់មានសង្ឃឹមថាគាត់មិនដូរមុខរបរទេឬក៏គាត់មិនចេញពីមន្ត្រីរាជការដ
ហើយយើងក៏ខាងសហជីពក៏ជំរុញឲ្យមានសម្រាប់កម្មកោសេដ្ឋកិច្ចក្រៅប្រព័ន្ធនឹងប្រជាពលរដ្ឋដែលខ្ញុំក៏បានចូលរួមផ្ដល់យោបល់មួយចំនួនប្រជាកិច្ចជាច្រើននៅក្នុងហ្នឹងខ្ញុំអាចនឹងលើកនឹងតិចទៀតពាក់ព័ន្ធនឹងចំណុចមួយចំនួនដែលខ្ញុំបានធ្វើការកន្លងមកបាទលោកបណ្ឌិតនៅក្នុងច្បាប់ឥឡូវហ្នឹងមិនទាន់ចេញជាច្បាប់ទេដែលឬក៏ជាគោលនយោបាយទេមានព្រៀងច្បាប់ឬក៏គោលនយោបាយអី ដែលគួរទទួលបានមានសិទ្ធទទួលបាននៅប្រាក់សន្ធិសមនុស្សយ៉ាងម៉េចខ្លះបាទសូមអគុណពាក់ព័ន្ធទៅនឹងកម្មករយោជិតនៅក្នុងវិស័យឯកជនយើងមានច្បាប់ហើយគឺច្បាប់ស្តីពីរបបសន្តិសុខសង្គមសម្រាប់ជនទាំងឡាយដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្តីពីការងាររីយើងហៅខ្លីថាហៅកាត់ថាច្បាប់សន្តិសុខសង្គមសម្រាប់កម្មករយោជិតដូច្នេះអនុលោមទៅតាមច្បាប់ស្តីពីរបបសន្តិសុខសង្គមនេះគឺយើងបាននឹងកំពុងរៀបចំក្នុងការគ្រប់
ហើយមួយទៀតគឺសម្រាប់មន្ត្រីសាធារណៈមន្ត្រីសាធារណៈនេះនិយាយជារួមគឺជាមន្ត្រីនិយាយ អញ្ចឹងមន្ត្រីជាប់កិច្ចសន្យានឹងក៏ជាមន្ត្រីសាធារណៈដែរមានន័យថាកងតាក់ទៅឲ្យគាត់ធ្វើការងារតាមកិច្ចសន្យាមួយឆ្នាំមួយឆ្នាំដែលបំរើការងារនៅស្ថាប័នរដ្ឋហ្នឹងឧទាហរណ៍គាត់ធ្វើកិច្ចសន្យានៅសាលាឃុំនៅសាលាស្រុករដ្ឋបាលសាលាស្រុកឬមួយក៏រដ្ឋបាលសាលាខេត្តជាដើមហើយមួយទៀតយើងរាប់ទាំងឧទាហរណ៍មេភូមិ
มีภูมิมนุษย์ภูมิสมาชิกภูมิให้นั้นกรมประชาคมในក្នុងอำนาจให้นั้นกรมประชาស្រុកខណ្ឌក្រុងក្រមประชារាជធានីអីនៅក្នុងអំណាចហ្នឹងក៏ទទួលបាននៅក្នុងរបបនៃពីពួកគាត់ទីមួយគាត់បំពេញការងារអញ្ចឹងនៅពេលដែលគាត់គួរថ្នាក់ការងារគាត់ត្រូវទទួលបានពូរបបគួរថ្នាក់ការងារហើយតំសុភាពគាត់ឈឺគាត់ត្រូវទៅទទួលសេវាពិនិត្យនឹងព្យាបាល ហើយគាត់នឹងចូលនិវត្តន៍ទៅតាមគោលការណ៍ដែលច្បាប់បានកំណត់ដូច្នេះយើងមានច្បាប់អស់ហើយឥឡូវនេះយើងមានក្របខណ្ឌគោលនយោបាយជាតិគាំពារសង្គមនេះដែលបើកឲ្យទលាយមួយសម្រាប់យើងធ្វើការ បីអ្នកឬទៅ4អ្នកក៏យើងអាចខោវើរហូតទៅដល់4លានទៅ5លានអ្នកដែរបាទអាចឧទាហរណ៍ឥឡូវថា1លានកន្លះយើងឡើងដល់1លានកន្លះបើសិនយើងគុណនឹង4ទៅវាចូលដល់6លានដែរហើយដល់ឡែកសម្រាប់មន្ត្រីឆាទៀតឥឡូវនេះបើយើងបូកជាមួយនឹងក្របខណ្ឌថាជាមន្ត្រីមុខងារសាធារណៈទៀតបើបូកទៅវាហកសមឺននៃអញ្ចឹងដែរបាទហា60ម៉ឺននេះហើយបើយើងគុណយើងខោវើទៅដល់ក្រុមគ្រួសារគាត់ទៀត វិជូលរហូតដល់3 4លានអញ្ចឹងបើសរុបទាំងអស់នេះវិជូលប្រហែលជា10លានអ្នកអញ្ចឹងបើសិនជាក្របខណ្ឌប្រជាពលរដ្ឋទូទៅ15លានអ្នកអញ្ចឹងខោវើចិត្តអស់ហើយឈានទៅរកសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយនឹងប្រជាពលរដ្ឋទូទៅទៀតដែលក្រសួងសុខាភិបាលបាននឹងកំពុងគិតគូរទៀតអញ្ចឹងមានន័យថាយើងនឹងទទួលបានទាំងអស់តាមផែនការយុទ្ធសាស្ត្រក៏ដូចជាក្របខណ្ឌគោលនយោបាយជាតិដែលធ្វើឲ្យពួកគាត់នឹងទទួលបាននៅរបបគាំពារសង្គម
lúc mình lược lên vì kháng đám thàn thuê miền ở trong năm bị bòn đập một bữa rồi đám năm bị bòn đập mấy nâng cái kỳ để nâng ăn ở quán đó có mà chăm xây dần trong xôm dịp hiệp chung thè bẹp bòn thà đang rộp bóp xong để xong cùng xâm rạp vì xây ảnh chung ní dương đào chi chùm hiền đôi giờ bây giờ trong bàn lực làng chân thè xâm rạp rộp bóp luôn nạ càng nghĩ dương bàn chập ăn ở quán tăng vì năm bị bòn đập mấy màu ហើយសម្រាប់របបថែទាំសុខភាពសម្រាប់កម្មករយោជិតនេះយើងបានដំណើរការតាំងពីឆ្នាំ2006មកហើយឥឡូវនេះយើងក្រងនឹងដាក់ឲ្យដំណើរការនៅរបបសាធារណរដ្ឋនេះនៅចុងឆ្នាំ2017ដើម2018នេះគឺសម្រាប់កម្មករយោជិតនៅក្នុងវិស័យឯកជនឯកជនបាទអរគុណហើយតកតងនឹងលក្ខខណ្ឌវិញលក្ខខណ្ឌនៃការទទួលបានរបបសន្តិសុខធននឹង នៅពេលដែលអនុវត្តតើមានលក្ខខណ្ឌយ៉ាងម៉េចខ្លះក៏មានកំណត់អាយុទេឬក៏ត្រូវបង់ប្រមាណធ្វើការប្រមាណអីឆ្នាំអីបានតទួលសុធននឹងបាទខ្ញុំសូមជម្រាបជូនថាអនុលោមទៅតាមច្បាប់ស្ដីពីរបបសន្តិសុខសង្គមនេះគឺកម្មករយោជិតមានអាយុ 55នៅមានថាគាត់នៅអាចនៅបន្តការងារទៀតបានដូច្នេះប្រហែលជាយើងនឹងធ្វើវិសោធនកម្មបើជាស្នើសុំគូការពីរដ្ឋាភិបាលដើម្បីរៀបចំធ្វើវិសោធនកម្មស្នើសុំយ៉ាងម៉េចឲ្យ 8 ចុះបញ្ជីនៅក្នុងបទសរសើរយើងក្នុងធរៈវេលាយ៉ាងតិចមក20ឆ្នាំនិងបានបងពីកទានយ៉ាងតិចបំផុតគឺ60ខែក្នុងអំឡុងពេលដល់ឆ្នាំចុងក្រោយអានេះគ្រាន់តែជាបែបបន្ទនីតិវិធីនៃការកំណត់ប៉ុន្តែយើងនឹងរៀបចំធ្វើយ៉ាងណាដើម្បីឲ្យមានលក្ខណៈងាយស្រួលឧទាហរណ៍ដូចជាមន្ត្រីរាជការយើងចឹងថាគាត់មានអាយុ 65នឹង85នឹង60ដែរអ្នកដែលមានទួនទីអញ្ចឹងណាអញ្ចឹងការរៀបចំរវាងបងប្អូនកម្មករយុវជនយើងហើយនឹងខាងមន្ត្រីសាធារណៈនេះប្រហែលនឹងគ្នាដែរទេបាទការជួយនិវត្តន៍ហ្នឹងអញ្ចឹងទី1គឺដល់អាយុជួយនិវត្តន៍មានន័យថាគាត់ដល់អាយុ60ឆ្នាំគាត់ជួយនិវត្តន៍ហើយមួយទៀតគឺគ្រប់អតីតភាពការងារមានន័យថាឥឡូវនេះគាត់បានបំពេញអតីតភាពការងារតាំងពីថ្ងៃគាត់ចូលធ្វើការងារគាត់ស្តារសេរីចូលទីតលា ពេញសិទ្ធហើយគឺថាបានរយៈពេល30ឆ្នាំទោះបីអាយុគាត់អត់ដល់60មែនពិតប៉ុន្តែគាត់អាចសុំចូលនិវត្តន៍មុនបាន
อันนั้นก็ยื่นอนุญาตឲ្យគាត់ជួយរបត់ដែរហើយមួយទៀតគាត់បាត់បងកាយសម្មទាជីវៈមានន័យថាគាត់ធ្វើការងារទៅវាពាក់ព័ន្ធនឹងកាយសម្មទាគាត់ទៅវាមានបញ្ហាកើតឡើងក៏គាត់អាចសុំជួយរបត់បានដែរបាទអញ្ចឹងនៅមានលក្ខខណ្ឌជាច្រើនទៀតដែលយើងបាននឹងកំពុងគិតគូរថាធ្វើយ៉ាងណាដើម្បីការគាំពារទៅលើបញ្ហាសុខភាពគាត់ក៏ដូចជាបញ្ហាជីវភាពគាត់ដែរអញ្ចឹងខ្ញុំសូមជម្រាបជូនថា តាមរយៈការអនុវត្តនៅរបបហានិភ័យការងារនេះគឺបងប្អូនកម្មករយល់ចិត្តគាត់ទទួលយកបានគាត់សប្បាយចិត្តនៅពេលដែលគាត់ទៅធ្វើការងារនៅក្នុងចំណុច 3 ពេលវេលាដែលគាត់ទៅធ្វើការងាររយៈពេល 8 ម៉ោងនៅក្នុងរោងចក្រសាក់ទេសឬមួយក៏កន្លែងធ្វើការផងគាត់នេះឲ្យតែគួរថ្នាក់គឺទទួលបានការធានាពីបសុទូបីពេលធ្វើដំណើរក៏ដោយអានេះជាអ្វីដែលបងប្អូនកម្មករយើងគាត់ពេញចិត្តនឹងសប្បាយចិត្តតាមរយៈដែលយើងទៅសួរនាំគាត់ ហើយមួយទៀតបញ្ហាសុខភាពនេះក៏យ៉ាងដែរឥឡូវនេះគឺថាមានការចាប់អារម្មណ៍ច្រើនបងប្អូនកម្មករយើងគាត់មានការយល់ដឹងក្នុងការទៅទទួលសេវាពិនិត្យនិងព្យាបាលនៅមូលដ្ឋានសុខាភិបាលគឺមូលដ្ឋានសុខាភិបាលរាប់ទាំងប៉ុស្តិ៍សុខភាពដុលសុខភាពទី8បង្អែកទី8ខេត្តដែលមានឡូហ្គោបសសដល់ហ្នឹងគឺបងប្អូនកម្មករយើងអាចទៅទទួលសេវាបានហើយដូចតែខ្ញុំបានរៀបរាប់មិនអញ្ចឹងប៉ុន្តែអ្វីដែលសំខាន់គឺគាត់ទៅទទួលសេវានៅថ្
than rung chạm nơi bệnh rung chạm nắng hay bệnh thay áo suốt nơi bệnh rung chạm nắng có phải chun quát áo y tới bệnh nhất sốc phiếp nơi tí phép đại ban cho cây sân giá cho mùi bò rò rò hay nơi tu tên bệnh thế này cứ thay dân cho cây sân giá ban là hô tất đó chương mà bọn mùi tham sự khả bào hay dân bảo to cho hỏi ốc ăn miên là sao lên chân dân cho cục khai tăng ốc mà phải bàm rì tình khai nắng quát tù ban tây tù ban nơi bệnh đồ sốc phiếp rưu mùi công tí phép bằng ai chẳng ai tù tù sẽ bà bàn ครับคุณสมตตุลโลนิสดับ1ซั่นที่ខេត្តបាត់ដំបងសូមជម្រាបសួរលោកកក្តាបាទៗៗសួរលោកជម្រាបបាទលោកមានចំណោទអីសូមអញ្ជើញលើកឡើងដំបងខ្ញុំចាប់អារម្មណ៍បន្តិចខ្ញុំសូមចាប់អារម្មណ៍ខ្លីបីចំណោទចំណោទទី1យើងឃើញពាក់ព័ន្ធទៅលើសុខភាពកម្មករដ្ឋថ្ងៃយើងឃើញកម្មករដូចជារោងចក្រត្រាវអែម ពួកគាត់ទទួលទានអាហារក្នុងមួយពេលតែពួកគាត់ប្រាំរយទេផងហ្នឹងយើងឃើញពួកគាត់នឹងប្រែជាទ្រង់ខ្លាំងអនាគតមិនបានវិញទេបញ្ហាទី2ពាក់ព័ន្ធទៅលើសេវាសុខភាពមិនដែរខ្ញុំឃើញពួកគាត់ប្រែច្រើនមរយៈនេះឃើញប្រែដោយសារអីដោយសារខាងមន្ទីរពេទ្យដូចជាសេវាសុខាភិបាលនឹងដូចជាមើលស្រាលទៅលើពួកគាត់ដោយសារពួកគាត់មានបញ្ហាជីវិតនេះទៅដូចមិនយកមិនសូវយកចិត្តទុកដាក់អញ្ចឹងណា ไอ้ปัญหาที่3ที่ท่านยังเคยปีปัญหาមួយដែលដូចជាមានការរើសអើងដែរខាងសហជីពមិនដូចជាមានសហជីពខាងរោងចក្រខាងតកែដូចជាខ្លាំងខ្លាំងដៃដែរមរយៈហ្នឹងយើងឃើញមរយៈចុងក្រោយខាងកម្មករដូចជាសហជីពរបស់គាត់ដូចជាមានបញ្ហាតិចតួចអាហ្នឹងយើងមិនឃើញថាដូចជាមានការរើសអើងបញ្ហានេះយើងសូមដាក់សំណួរទៅលោកទេដោយសារពាក់ព័ន្ធទៅលើ អនាគតវែងឆ្ងាយហើយដែលកម្មករយើងពិចារណាគឺពួកគាត់ខ្ញុំមើលទៅបញ្ហាសុខភាពតែអាចតែព័ន្ធខ្លាំងដូចនេះបញ្ហាលុយអនាគតរបស់ពួកគាត់ខាងរដ្ឋាភិបាលគឺមានមុនប៉ុន្តែខាងរោងចក្រយើងទៅព្រៀងច្បាប់នឹងការឡើងបើសិនជាការឡើងបានមកល្អយើងជឿថាល្អអានេះជាចំណាប់អារម្មណ៍របស់ខ្ញុំប៉ុន្តែចំនួនហ្នឹងស្របពេលហ្នឹងយើងចង់ឲ្យខាងរដ្ឋាភិបាលនឹង កំបោចដេញពួកគាត់ចោលមុនអតីតភាពស្អាងនេះបានតែគាត់ធ្វើការយូរយូរទៅរងឡេះដេញពួកគាត់ចោលអានេះគឺសំខាន់មែនទែនចង់ឲ្យលោកវាធ្វើបោចចំណុចហ្នឹងមួយបញ្ហាទី2ពាក់ព័ន្ធទៅលើសុខភាពវិញយើងឃើញថាកាត់លុយពួកគាត់លោហើយអញ្ចឹងមកដល់ពេលពួកគាត់ឈឺទៅជាមើលស្រាលពួកគាត់អញ្ចឹងអានឹងខាងថាជីវខាងអឺក៏សូមតែពាក់ព័ន្ធហ្នឹងគឺយ៉ាងណានោះសំណួរខ្ញុំតាពីរហ្នឹងទេបាទបាទអរគុណយើងអស់មកយើងចឹងសូមធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់មានការធានាឲ្យបានពេញលេញនៅការថែទាំសុខភាពហ្នឹងស្ថិរភាពនៃការធ្វើការរបស់គាត់ហើយខ្ញុំនឹងបញ្ហាហ្នឹងមួយដែរពីព្រោះរោងចក្រគេអាចយកមនុស្សដល់រហូតដល់ 50 ទៅធ្វើការទេតែក្មេងៗទេពេញកម្លាំងទេគេធ្វើការដូចនេះយើងធានាយ៉ាងម៉េចឲ្យចំពោះកម្មករនិយោជិតនៅតាមរោងចក្រអាចមានអីលំបាកបាទសម្បត្តិគោលការណ៍ជាច្រើនគឺខាងវណ្ឌិតបានលើកឡើងដោយសារតែនេះវាជាគោលការណ៍របស់ខាងរដ្ឋាភិបាលហើយចំណែកខាង
សកម្មជនជាផ្នែកមួយដែលចូលរួមនៅក្នុងការពិនិត្យមើលនៅចំណុចមួយចំនួនដែលធានាថាផលប្រយោជន៍របស់បងប្អូនកម្មករត្រូវបានការពារហើយខ្ញុំក៏ទទួលស្គាល់ដែរផងមកនេះគឺទោះបីជារបបនឹងដើរកន្លងមកដោយលោកបណ្ឌិតបានលើកឡើងប៉ុន្តែសេវាមន្ទីរពេទ្យនៅតែមានបញ្ហានេះខ្ញុំក៏បានជួបប្រទះច្រើនហើយយើងក៏បានស្នើឲ្យមានការកែតម្រង់ច្រើនហើយ ពាក់ព័ន្ធនឹងការចូលនិវត្តន៍នេះសំណួរនេះគឺល្អដោយសារតែនៅក្នុងការជជែកពិភាក្សាគ្នាក្នុងការផ្តល់យោបល់ទៅលើការបង្កើតក្របខណ្ឌគោលនយោបាយសម្រាប់កិច្ចការពារសង្គមនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺយើងមើលឃើញដែរថាឧទាហរណ៍តាមកតកាត់ដេរហ្នឹងភាគច្រើនគាត់ធ្វើតែដល់អាយុប្រហែលជា 5 ឆ្នាំនៅក្នុងកាត់ដេរឬក៏វិស័យឯកជននៅពេលដែលគាត់ឈប់ពីហ្នឹងគាត់អាចទៅធ្វើមន្ត្រីរាជការអញ្ចឹងគេបូកឲ្យគាត់ហើយនៅពេលដែលយើងបើកឲ្យមានការធានានៅខាងកិច្ចសិទ្ធិកិច្ចក្រៅប្រព័ន្ធគាត់អាចទៅរកស៊ីខ្លួនឯងគាត់ក៏អាចបងបានពេលនោះគាត់នឹងបានទទួលសោធននឹងគឺយើងកំពុងតែជជែកជំរុញឲ្យមានការអនុវត្តនឹងហើយចំពោះកិច្ចសន្យាការងារអញ្ចឹងពិសោធន៍វិជាការពិតយើងស្នើឲ្យខាង នយោជជួជាពិសេសគឺតកែដែលធ្វើការដែលកម្មករធ្វើឲ្យខ្លួននេះណាគួរតែប្រើប្រាស់កិច្ចសន្យាបានវែងសម្រាប់កម្មករបើមិនដូច្នោះទេគាត់នឹងមិនបានប្រាក់សុធននិវត្តន៍នេះទេដោយសារតែកម្មករបើយើងគឺគេត្រូវបូកអតីតភាពការងាររបស់ខ្លួនហើយបើសិនជាវិនិច្ឆ័យមើលតាមជាក់ស្ដែងដោយលោកបណ្ឌិតបានលើកឡើងថា ច្បាប់ការច្បាប់សុខាភិបាលវាមានលក្ខណៈពិសេសមួយនិងច្បាប់អន្តរជាតិខ្ញុំពិនិត្យទៅវាមានលក្ខណៈពិសេសផ្សេងទៀតដែរអញ្ចឹងបើសិនជាយើងបាត់បង់នៅសារយៈពេលណារយៈពេលនៃការធ្វើការរបស់យើងគឺយើងអាចបានទទួលបានប្រាក់សោធននេះហើយតាមគោលការណ៍អន្តរជាតិយ៉ាងហោចគេថាធ្វើការបានដល់5ឆ្នាំទៅឬបានទទួលបានប៉ុន្តែនៅច្បាប់យើងគឺយើងចាប់ដើមពី10 60ខែនៅក្នុង 10 ឆ្នាំណា អញ្ចឹងប្រហែលជាប្រាំមួយឆ្នាំអញ្ចឹងយើងបានអញ្ចឹងនឹងគិតថាកម្មករអាចនឹងបានប៉ុន្តែចំនួនដែលបានគាត់គ្រប់ដែរដោយសារតែគេកំណត់នៅក្នុងច្បាប់ច្បាប់សោធននិវត្តន៍គឺ20ឆ្នាំនៃឆ្នាំការងារអញ្ចឹងគឺយើងគិតថាការបងឬក៏ការដែលចូលនៅក្នុងរបបនេះដែលខាតទៅតែស្របនេះដែរបាទលោកបណ្ឌិតមានបន្ថែមសូមមួយនាទីសូមអរគុណលោកកណ្ដាលពាក់ព័ន្ធទៅនឹងមួយនេះលោកកណ្ដាលប្រហែលជាមានការពុយបារម្ភនៅពេលដែល
ហើយគាត់មកបន្តនេះ3ឆ្នាំឬមួយក៏5ឆ្នាំបន្តទៀតគឺថាយើងបូកឲ្យអញ្ចឹងនៅពេលដែលគាត់ធ្វើការងារនៅរោងចក្រគាត់បានដប់ឆ្នាំហើយគាត់មកបន្តនេះ3ឆ្នាំឬមួយក៏5ឆ្នាំបន្តទៀតគឺថាយើងបូកឲ្យអញ្ចឹងនៅពេលដែលគាត់ចុះឈ្មោះ មកក្នុងប្រព័ន្ធស៊ីស្ទឹមយើងហើយគឺថាយើងបូកបន្តទៀតអញ្ចឹងID នឹងដដែលអញ្ចឹងគាត់នឹងទទួលបានហើយមួយទៀតពាក់ព័ន្ធទៅនឹងសេវាសុខាភិបាលយើងឃើញថាមានការកំប្លែនមានការត្អូញត្អែរប៉ុន្តែទន្ទឹមនឹងហ្នឹងគឺខាងបសុសយើងមានគណៈកម្មការវិជ្ជាសាស្ត្រក៏ដូចជាមានគណៈកម្មការជាច្រើនដើម្បីត្រួតពិនិត្យដើម្បីធ្វើការប្រជុំពិនិត្យដោះស្រាយហើយក៏ខ្ញុំសូមអំពាវនាវទៅដល់បងប្អូនកម្មករដែរថាបើសិនជាមានបញ្ហាអីដែល
ដែលមានលោកោផ្នែកងារគឺមានលោកោបោសសរយើងនៅទីនោះយើងសួររកគាត់ដើម្បីយើងទៅទទួលសេវាហើយបើសិនជាមានបញ្ហាអីកើតឡើងគឺថាគាត់អាចទូរស័ព្ទមកលេខហតឡាញ12 6 ដើម្បីឲ្យក្រុមការងារយើងជួយសម្របសម្រួលក្នុងការផ្តល់សេវាឲ្យបានល្អឡើងបាទ12 6 12 6ដំណតបាទសូមអរគុណលោកវាគ្មិនទាំងពីរហើយសូមអរគុណលោកអ្នកស្ដាប់ដែលបានចូលរួមនៅក្នុងការពិភាក្សារបស់យើង សំទោសចំពោះការមិនបានទទួលលោកអ្នកស្ដាប់បានទាំងអស់តែសារពេលវេលាយើងដល់ហើយចឹងសូមអរគុណសូមជម្រាបលាបាទសូមជម្រាបលា